ជាបឋមសូមលមនកាយគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមនៅការលេងឆ្នោតវៀតណាមបាទសូមស្វាគមន៍មកកាន់ Channel អវងឲ្យដំរីឆ្នោតវៀតណាមហើយក៏សូមអរគុណសម្រាប់ការចូលមកទស្សនាវីដេអូនៅក្នុង Channel របស់ក្រុមដំរីឆ្នោតអវងយើខ្ញុំថ្ងៃនេះក្រុមអវងយើខ្ញុំមានដំរីលេងឆ្នោតវៀតណាមច្បាស់ច្បាស់សម្រាប់យកមកធ្វើការចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាអាចយកទៅធ្វើការចាក់ផ្សងសំណាងបាននេះថ្ងៃទី15ខែ6ឆ្នាំ2021ហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់និងពេញចិត្តនៅលេខមួយណាអាចជ្រើសរើសយកទៅធ្វើការចាក់ផ្សងសំណាងបានដោយហ្វ្រីហ្វ្រីតែម្ដងហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចចុច like រួចចុច subscribe បើកសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅដំរីលេខឆ្នោតវៀតណាមចាស់ច្បាស់សម្រាប់យកទៅធ្វើការចាក់ផ្សងសំណាងជារៀងរាល់ថ្ងៃសូមអរគុណអវងឆ្នោតចេញអីចាក់កត់អវងឆ្នោតចេញអី38អវងឆ្នោតចេញអី95អវងឆ្នោតចេញអីស្អែកចាំសួរទី